បាទសូមជម្រាបសួរបងប្អូនមកតាមឆាណែលជំនឿដូនតាខ្មែរដើមសាធិទៀតបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនតើតើងជាមួយនឹងភ្លុកដំរីបាទនេះគឺជាប្រភេទចុងភ្លុកដំរីដែលអាចសាងចេញជាតួអង្គប្រពុតប្រាំពីរកាយវិការបាទអញ្ចឹងគឺសាងចេញពីចុងភ្លុកដំរីបាទសាច់ក្រមួនស្អាតមែនតើបាទសាច់ឡើងថ្លា ដែលបងប្អូនបានឃើញវីដេអូមុនៗហើយបាទភ្លុកសាច់ក្រមួនគឺសាច់វាថ្លាហើយដូចជាជ្រាបផេងចូលក្នុងភ្លុកអញ្ចឹងបាទនិយាយថាភ្លុកសាច់ក្រមួនស្អាតមើលទៅខាងក្រោមទៅគឺមានសំណាញ់មានអីច្បាស់លាស់ត្រឹមត្រូវបាទនេះគឺប្រភេទភ្លុកដំរីសុទ្ធបាទហើយឆ្លាក់នេះគឺទឹកដៃក៏បន្ធម្មតាដែរបាទគឺទឹកដៃបណ្ឌិតធម្មតាគឺក្បាច់ម៉ូដអីច្បាស់ច្បាស់បាទ ប្រភេទអីគឺច្បាស់មែនតើអត់មានវិវរអីទេបាទគឺស្អាតទាំងវិការចិត្តម៉ូដចិត្តអីបាទអញ្ចឹងគឺរូបរាងគឺស្អាតចុងភ្លុកហ្នឹងបើជាលក្ខណៈខ្នាតមេបតោគឺត្រូវតែម្ដងបាទព្រោះរាងធំវែងមុំបើអ្នកឆ្លាញ់ធំធំអីគឺត្រូវហើយតែនេះក៏វាមិនតូចហើយក៏មិនធំខ្លាំងដែរមកល្មមខ្នាតរាងពាក់នឹងមេបតោណា បាទហើយជាមួយនឹងការចម្លាក់ជាតួអង្គប្រពុតប្រាំពីរកាយវិការនេះគឺមកចុងភ្លុកនេះគឺគ្រប់តែម្ដងគឺមានចម្លាក់ទាំងប្រាំពីរហ្នឹងស្រាប់នៅក្នុងនឹងតែម្ដងបាទស្អាតហើយសំខាន់គឺភ្លុកហ្នឹងគឺសាច់ស្អាតទៀតបាទភ្លុកសាច់ក៏ស្អាតហើយចម្លាក់ហ្នឹងក៏ស្អាតទៀតបាទសាច់មើលទៅឃើញថ្លាថ្លាហ្នឹងគឺដូចជាជ្រាបផេងអញ្ចឹងបាទតែគឺ ភ្លុកខ្លះគឺមិនមែនចិត្តតែជ្រាបចឹងទេបាទហ្នឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបងប្អូនសូមជម្រាបលាបាទ